វិថារសាពីទឹកដីប្រិយជនជាតិកម្ពុជាមូលជួយប្រាក់ប្រំសត្វពោជ័យស្រីគុលបលសុខគ្រប់ប្រការមហាប្រសើរចូលកើតមានដល់ប្រុសស្រីជ័យតាពុទ្ធបរិស័ទទាំងអស់គ្នាមានសភាជ្រះថ្លាប្រសាទទូមនោសញ្ចេតនាក្នុងពុទ្ធសាសនាថ្ងៃនេះចម្រើននូវសេរីសុខស្ដីដល់បុត្រប្រុសប្រុសគ្រួសារកូនចៅទាំងអស់គ្នាមានប្រគុណម្ចាស់បួនព្រះអង្គជាអធិបតីទទួលចង្ហាន់បណ្ដាបានក្នុងផ្ទះក្នុងវេលាពេលព្រឹកឆោបរិបូរភូផលសុខសម្បត្តិកូនចៅបងប្អូនកូនក្មួយទាំងអស់គ្នាសូមអរម្ងតនេអ្នកមោតាសាពុទ្ធវេតាងារតាសម្មាសម្ពុទ្ធានតាសាភកវេតាអរតាសម្មាសម្ពុទ្ធានសណមតាសាភកវេតាមេមេតាញ់ចពុទ្ធានឯមេអេសាការិហេអភិពតចយេអមេតាំងស្វាកតានតិគុណាសញ្ញាតាំងធម្មានសេរេសាមេមេតាញ់ចធម្មានឯមេអេសាការិហេអបិបជាយេមមិតាំងសុបតិបាណានតិគណាសានយំសង្ឃានសិរិសានដាក់មេមិតាញ់ចាក់សង្ឃានអ៊ីមេការេហេអបិបជាយេមមិដោយអនុភិបនៃកិរិយាបាយបងគំសូមឲ្យកំចាត់បងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីតារាយទាំងឡាយជាអណៃក៏ចូលឲ្យវិនិច្ឆ័យទៅកំបីមានសាយ